ឥឡូវកោអូនកូនឯងកាន់ក្បាលវាមិនម៉ៃអូច្រើនណាលោកអើយច្រើនណាម៉ែពីក្រោយខ្នងអាណាខ្លះអាណាកូនអាណាកាណាកូនអាណានេះកូនខ្ញុំអូនេះមិនបានកូនសសអូបីកូនអានេះមួយ4ណែ4ហើយណែទៀតនោះទូជាមួយទៀតអនសាកុំឲ្យកូនពីខ្ញុំពីអ្នកនេះមកនេះនេះណែពីហ្នឹងអូដល់កោលោកអើយក្លឹបភូម៉ាងមកហត់អូមានអរនេះឲ្យប្រមូលអស់ហ្នឹងចាឆាតើអាយរបូយឺនទីទៀតហើយទៀតអញ្ចឹងអូលោកអើយចេះតែចំរួតឯងបងប្អូនអើយវេទនីអើអើហើយបានអីស៊ីមកច្រើនមកទៀតដកផលិតដកប្រគួតអូលោកអើយខានមកខ្ញុំខានមកចូល10ឆ្នាំហ្នឹង10ណាចូល10ចិត្តទេចិត្ត10ពួកកាលមានរឿងអរថាមកបាទហើយ2000មែនឬអរថា2009 10 19អូ2000យើងមកជិតទៅមកពេលឈួងថ្ងៃបុណ្យអើយអាហ្នឹងអាទុះរឿងបាទមកអារឿងនេះវាកើតឡើងយូរហើយហេមកជិតមកមកមកចូលដល់ក្នុងមើលមើលចូលបងអានេះໄວមួយទេពោះមកໄວមួយមកໄວមួយទេគេໄວមួយយកមកហួនណែវិញដែរបាទចូលវិញនេះໄວអញ្គុយទៅភីនេះបាទទៅហែអស់កំណត់ការជិតមកទៅទៅໄວវិញបងអើយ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 មើលមកសបុកវាយ13 14ចុះឲ្យប្រមាណ10នាក់បើនិយាយទៅចៃសិនចៃទួតប្រមាណហ្នឹងហើយអូ20ជាងជាង20ហើយនឹងមួយជុំហើយដល់ហើយទៀតដល់ពេលហាក់ដល់កអាឡូវមកហ្នឹងមកគេហាក់ជុំជុំហ្នឹងចុះស្អីព្រឹកទៅជុំមកប្រមាណជុំពេលព្រឹកទៅរៀនមកឯងទៅរៀនហេអាណាទៅរៀនឬអាណានៅមកប្រមាណនៅខ្ញុំនៅពេលអើអាណានៅថតស្អីជុំគ្នាពេលព្រឹកបាទអូសម្ដេចអើយកូនចៅអើយលោកគ្រូមននេះច្រើនហើយនេះរាប់លេងលេងហត់ហត់នេះហើយមិនដឹងជាដេកពួនតាហ្នឹងបងនឹងឡើងធម្មតាហ្នឹងតាំងពីមុនមកដល់ឥឡូវនៅប៉ាហ្នឹងហ្នឹងប៉ុណ្ណឹងកូនអានេះអាម៉ែយើងអង្គុយសុភីនេះទៅបាទបាទបាទអឺដល់កូនបាទសរសើរមកលោកអើយហើយនៅផលខ្សែញ៉ាញ់មានចៅមានសុខស្រស់ហ្នឹងទាំងអើទាំងម៉ែហើយព្រៃហើយលេងនៅឡើយមើលឃើញព្រៃផលផលហើយខាងនេះខ្វាក់មកខាងជាមុនហ្នឹងនេះខាងជាមុនមើលមុខកូនណាឃើញអត់ដូចមុនបាទពីមុនមើលអត់ឃើញបាទនិយាយវាតិចបាទអឺហើយមើលចាំល្មែល្មោះម៉ែអើយនេះវាហើយចាំខ្ញុំមិនអាចជួយគេវិញហ៎ចាយ៉ាងឡៃទី5អដែលហ្នឹងហើយតែចាំបណ្ដៃចាំជើងគោកព្រះឯងចឹងអដែលហ្នឹងតាមពួងពុំសុំតាមពីរដ្ឋការបុរាណកាលមកហ្នឹងពួងសុំបើកទៀតចាំបើកសាថ្មីទៀតបាត់ប្រមាណឆ្នាំអត់ចាំបានសុខអូអាចជំនាន់មុនយើងអត់ទាន់មានអញ្ញាបានតែដាក់ទៅមើលអ្នកណាមកឲ្យប្រាប់ខ្ញុំប្រាប់អាដាមប្រធានមកថាអញ្ញាបានមួយហ្នឹងក៏ពិបាកនិយាយគ្នាមែនសាយកបានចុះតែឥឡូវទៅចុះឥឡូវបានចុះណែចុះចុះរៀបមកឲ្យចុះបបមកហ្នឹងហើយអូច្រើនហើយចុយមានអ្នកបាក់ដៃបាក់ជើងទៀតមានហ្នឹងសាផាត់ផាត់ហ្នឹងចាស់នោះដែរមកលេងឯអារដ្ឋាទៅទៅទៅមកហ្នឹងបើជួយកាន់ស៊ីក្រោយមកយាយតាមយ៉ាងស៊ីកាន់ឯដែរតាមបានតែជើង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 មកហើយឈរកាន់ទៅគេបាត់ទៅអើអើតែមុខដូចណាគេនេះពេញបាក់ហ្នឹងឯងមុខបាក់បាក់បងប្អូនណាបាក់ដែរអត់ទៅតែសរុំគ្រូ
ចាំឯចាំមិនមកនេះវិញគាត់លោដៃមកពីយកមកផ្ញើទៅយកមកផ្លុំមកអូមកផ្លុំនៅ1ម៉ែថាកូនឲ្យប៉ុន្មានថ្ងៃហីនិយាយឲ្យនឹងអញ្ចឹងមកអឺអាតអ្នកក្រដូចគ្នាមិនយកអារម្មណ៍មួយនឹងបងអត់ទៅនឹងហាត់ដែរហាត់បងអត់ទៅមកអូនប្រៃអានេះវាយអានេះតែឥឡូវមានទីសាបានវាយអីខ្លះរត់យកថ្ងៃជីវិតហ្នឹងពិបាកខ្ញុំបានថ្នាល់បានគ្រូទូទៅដល់ថ្នាល់ជួយពួកហ្នឹងវាយដល់នេះឯងឥឡូវអាចបានចឹងឆ្នាំអានេះវាយ8ដងអត់តាន់ចាញ់ទេចាប់ពួកយកចូល54អូអាចិតជាវាយមិនតាន់ត្រូវហ្នឹងហើយស្អែកបានបងមករៀបចំពេលព្រឹកចឹងរៀបចំហាត់សកម្មភាពមិនមែនមកបាទបងហើយធម្មតាតែអីដែលជាគោលដៅសំខាន់របស់បងគឺបងរៀបចំ documentary បានតែប្រវត្តិជីវិតរបស់លោកគ្រូបាទអញ្ចឹងហើយគាត់រៀបចំការតស៊ូរបស់គាត់ចូលរួមជាមួយគុនខ្មែរពីមុនមកហ្នឹងអាមិនខ្លះសកម្មភាពគាត់មិនជីវិតជីវិតប្រវត្តិគ្រួសារមិនហើយមានរូបថតសកម្មភាពរបស់គាត់មិនអីអញ្ចឹងណាហើយយើងរៀបជាឯកសារហ្នឹងចងក្រងទុកជាប្រវត្តិសម្រាប់កូនចៅជំនាន់ក្រោយបានដឹងហើយបន្តមកទៀតបាទបងមានវគ្គមួយទៀតគឺបងស្វែងរកមូលនិធិដើម្បីជួយត្រង់ទៅលើសម្ភារៈហ្វឹកហាត់ដែលមានការខ្វះខាតអាហ្នឹងជំនាញទី2ហើយជំនាញទី3នេះដោយគ្រូអស់នេះអញ្ចឹងមានបាក់ដៃបាក់ជើងចឹងយើងស្វែងរកមូលនិធិទៀតដើម្បីជួយជំនួយបំរុងឲ្យគ្នាខ្វះខាតជាបាយអញ្ចឹងណាអាហ្នឹងគោលម្ដងចឹងស្អែកហើយឲ្យរៀបចំមកគាត់មានអនុសុខអនុសាវរីយ៍ទៅពេលដែលគាត់ធ្វើអីឃើញប៉ាបាយវាយចិត្តទៀតអត់ទេបាយចਿੰជើងអមឃើញបាយចេះឲ្យតែមើលប៉ាវាយអត់ទៅមកហើយទៅទេបងតោម៉ូតូដល់2នាក់ទៅទៅជួយណានេះពីរនាក់នេះមួយនេះទៅតាមឯងតោម៉ាក់វាទៅវាទៅវិញបងតានេះអញ្ចឹងយើងទៅស្អែកជួបគ្នាអើស្អែកបងតើអីបងតើ